បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Red TV Channel ម្ដងទៀតហើយហើយថ្ងៃនេះ Red TV Channel ក៏មានចំណេះដឹងមួយទៀតដែរបាទពីរបៀបធ្វើ logo បាទនៅលើ Photoshop មានភ្លើងឆេះចេញពីខាងក្នុងមកបាទវាដូចចេះដែរបាទតោះយើងទៅតាមដានទាំងអស់គ្នាបន្ទាប់ពីយើងចាប់ផ្ដើមគឺខ្ញុំចង់ឲ្យបងប្អូនជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតបាទតោះយើងបើក Photoshop តោះយើងចង់ធ្វើ logo ភ្លើងមួយគឺយើង download background ពី Google មួយមកហើយយើងមានភ្លើងនេះបាទតោះយើងទៅចាប់ដើមទាំងអស់យើងចុច control អក្សរ N បាទវេះវានេះ1280ហើយវានេះ720 resolution វា200បាទតបមក color mood នេះ RGB color 8 bit background center white បាទបន្តមកបងប្អូនយក background នេះយកមកបន្តមកបងប្អូនចុច2ដងលើ background នេះបាទចុច OK មកបាទបន្តមកបងប្អូនចុច control អក្សរ J នៅលើបាទ copy background នេះមួយបាទបន្តមកចុចបិទភ្នែក layer background នេះចុច layer ខាងក្រោមនេះបាទតបមកបងប្អូនចុចយក key adjustment layerយកពីថាល់វល់បាទកន្លែង output វានេះគឺ190បាទអមចុច OK មកតោះមកបងប្អូនចុចយកពាក្យ new layer តោះមកបងប្អូនដូរ normal ទៅ color តោះមកបងប្អូនចុចដូរ color វាបាទ color វាគឺ FDAP12 បាទតោះមកចុច OK មកតោះមកបងប្អូនចុចចូលក្នុង brush toolបាទប្រសាយវានេះគឺ1000បើមកអា hardness វានេះគឺ0បាទ opacity វា 100% បាទបើមកបងប្អូនចុច OK មកបាទចុចចំកណ្ដាលនេះមួយបាទបើមកទៀតបងប្អូនចុចយកពាក្យ new layer បាទបន្ទាប់មកបងប្អូនចុចយកពាក្យថា edit យកពាក្យថា fill បាទអាកន្លែង use នេះគឺយក black បាទបន្ទាប់មកចុច OK បើមកបងប្អូនចុចយកពាក្យ erase2នេះបាទបាទបន្តមកដូរសាយវាទៅ700 hardness វានេះគឺ0បាទ opacity វានេះគឺ 100% បាទ flow វានេះ 100% បន្តមកបងប្អូនចុចមួយនៅលើ back នៅចំកណ្ដាលហ្នឹងបន្តមកបងប្អូនដូរ normal ទៅ overlay បន្តមកបងប្អូនបន្ថយ opacity វានេះគឺ70បន្តមកបងប្អូនចុច D នៅលើ keyboard បាទចុច Xដូរពណ៌សមកលើបាទចុចយកឯធួនេះបាទ font វាគឺ jersey stunt បាទ size វានេះគឺ300បាទអាកន្លែងនេះគឺ save បាទ text នេះចំកណ្ដាលហើយ color នេះគឺពណ៌សតោះមកបងប្អូនសរសេរវាមកខ្ញុំសរសេរអត់តោះមកបងប្អូនចុចចំកណ្ដាលនេះបាទបន្ទាប់មកបងប្អូនចុច l បាទហើយនឹងសញ្ញានៅខាងឆ្វេងនេះបាទទាញវាចូលបាទទាញវាចូលគ្នាជាប់គ្នាបាទតោះមក enter មកបាទបន្ទាប់មកបងប្អូនចុច control អក្សរ A បាទបន្ទាប់មកបងប្អូនចុច move tool បាទបន្ទាប់មកបងប្អូនចុចសញ្ញាខាងលើនេះមួយសញ្ញាខាងនេះមួយដែរបាទបន្ទាប់មក control អក្សរបន្ទាប់មកបងប្អូនចុច convert វាទៅ smart object បាទបន្ទាប់មកបងប្អូនចុចបើកភ្នែក layer ខាងលើនេះបាទបន្ទាប់មកបងប្អូនចុចcontrol al asochi បងមកបងប្អូនចុចយកពាក្យបងមកបងប្អូនចុច layer ខាងក្រោមនេះបាទយកពាក្យថា f1x បាទយកពាក្យថា drop shadow អាកន្លែង opacity វានេះគឺ90អាកន្លែង blend mode វាគឺ multiply color វានេះគឺពណ៌ខ្មៅអាចនៅកន្លែង use global line អា angle វានេះគឺ130អា size វានេះគឺ20អា depth វានេះគឺ10អា distance វានេះគឺ20តោះមកបងប្អូនចុចចូលពាក្យ auto glow តោះមកបងប្អូនដូរ normal នៅ color bond opacity វាគឺ color វានេះគឺពណ៌ខ្មៅអា technique នេះគឺ software អា size វានេះគឺអា speed នេះគឺ0អា range វានេះគឺ50បងមកបងប្អូនចុចយកពាក្យ inner glue ដូរ blend mode ទៅ color bond opacity វាគឺ30ហ
color វាគឺពណ៌ក្រហម អា technique នេះគឺ software pick នៅកន្លែង edge អា stroke នេះគឺ zero size វានេះគឺ100តោះមកបងប្អូនចុចយកពាក្យ bevel and evolve អា style នេះគឺ inner bevel អា technique នេះគឺ chaser heart អា then នេះគឺ1000អា direction នេះគឺ up អា size នេះគឺ8 software នេះគឺ zeroAngle នេះគឺ30 Technical line use global light Electric picture នេះគឺ48 Highlight mode នេះគឺ screen បាទពណ៌វាគឺ orange បាទតោះមកជួយ okay មក opacity វានេះគឺ 100% Shadow mode នេះគឺ multiply color វាគឺពណ៌ខ្មៅ opacity វាគឺ 80 តោះមកបងប្អូនចុចចូលទៅក្នុង contour តោះមកបងប្អូនចុចទៅក្នុង contour boxយកពាក្យថា so tone to បាទបាទ arrange វានេះគឺ 100% បាទតោះមកចុច ok តោះមកបងប្អូនចុច control ជាមួយនឹង layer ខាងលើនេះចុច control អក្សរ chi បាទតោះមកបងប្អូនចុច alt ឲ្យ search ឲ្យជាប់បាទទាញអាខាងលើនេះឡើងលើបន្តិចមកបាទខ្ញុំមិនខានតោះមកបងប្អូនចុចយកពាក្យថា adjustment layer យកពាក្យថា level boss.តោះមកបងប្អូនចុចយក clipping mask បាទអាកន្លែង black វានេះគឺ 98 អាកដានេះគឺ 0.43 បាទតោះមកបងប្អូនចុច ok តោះមកបងប្អូនចុចយកពាក្យ adjustment layer យកពាក្យថា level បាទបន្ទាប់មកសេរីអាកន្លែងនេះគឺ 150 បាទតោះមកចុច ok តោះមកបងប្អូនចុចនេះ layer ខាងក្រោមនេះcontrol សោះជីបាទបន្តមកបងប្អូនចុច layer ខាងលើនេះបាទបន្តមកចុច search ហើយ layer ខាងក្រោមនេះ control សោះជីបន្តមកបងប្អូនចុចមក layer ក្រុមខាងក្រោមនេះបន្តមកចុចយកពាក្យ new layer បន្តមកបងប្អូនទៅយកភ្លើងបាទចូលភ្លើងនេះបាទចុចអក្សរ V ទាញទៅដាក់លើ background នេះបាទទាញវាចុះមកខាងលើបន្តមកបងប្អូនចុច control សោះជីបាទចាប់ទាញវាមកបាទនេះទាញវាឡើងលើតោះមកបងប្អូនចុច control អក្សរ J បាទចាប់ទាញវាមកខាងនេះបាទចុច control អក្សរ J ទៀតចាប់ទាញវាមកខាងនេះទៀត control អក្សរ T បាទតោះមកចុច V មកបាទសេរីវាឯងខាងខោមានចូលក្នុងទីតោះមក enter មកបាទបន្តមកបងប្អូនចុច mix layer ភ្លើងទាំងអស់នោះបាទតោះមក control អក្សរ Eតោះមកបងប្អូនចុចយកពាក្យនេះ erase tool នេះបាទតោះមក size វានេះគឺអាកន្លែង opacity វានេះគឺត្រឹមតែ 5 បាទកន្លែងនេះគឺ 100 តោះមក enter មកបាទតោះមកបងប្អូន save វាហិងគូពីមកបាទតោះមកបងប្អូនចុចលុបវាខ្លាំង opacity វាតិចមកបាទបងប្អូនបាទតោះមកបងប្អូនចុចលុបវាទៀតមកតោះមកចុចលុបឡើងបាទហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Radio TV Channel ជាចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈប្រដេកប្រញាក់កំបីគ្លៀងគ្លាយអរគុណជួបគ្នានៅវីដេអូ